សូមត្រេកអរសាទរអនុមោទនានោទទាច្រត់ថ្លារបស់ព្រះអធិប្រជាអធិការដែលមាននោមេត្តាករណាមុទិតាឧបេក្ខាព្រមវិហារធម៌គ្រប់ដណ្ដប់ចំពោះព្រះសង្ឃគ្រប់ព្រះអង្គបីដូចជាអំណាចឪពុកទី2គឺជាអាចារ្យនៃសង្ឃទាំងអស់ដែលមានការជ្រកក្រមមលុបដល់ត្រជាក់នៃការដឹកនាំរបស់រតនទេវី និយាយតាយើងបានទទួលអំណោយរបស់លោកគ្រូប្រាជ្ញអវតាលោកប្រធានឬមួយជូនដល់យាយតាទាំងអស់គ្នាយាយតាយើងត្រូវលើកដៃសាធុហើយនឹងជួយជូនពរដល់លោកគ្រូប្រជាអធិការព្រមទាំងព្រះសង្ឃជាឧទេសាចារ្យហើយនឹងព្រះភិក្ខុសាមណេរទាំងអស់នឹងលើកដៃឡើងជូនពរជ័យសិរីសួស្តីជ័យមង្គលក្នុងឆ្នាំថ្មីនេះមានក្នុងនោះមានទេវតាឆ្នាំថ្មីគឺថានាមគោជារទេវីគឺថាបាត់ពុទ្ធបរិស័ទដែលយាយតា សមាធិធម៌ព្រមទាំងថ្វាយខ្លួនជាឧបាសកឧបាសិកានោះហើយយាយតាបានទទួលហើយជូនពរដល់ព្រះសង្ឃសូមព្រះអង្គមានសុខភាពបរិបូរណ៍ហើយនឹងសូមមានសិរីសួស្តីជ័យមង្គលមានគ្រប់ប្រការហើយនឹងសូមប្រកបនៅពុទ្ធពរទាំងឡាយ5ប្រការគឺពររបស់ព្រះសម្មាសម្ពុទ្ធដែលបន្សល់ទុកឲ្យយើងគេទាំងអស់គ្នាត្រូវអនុវត្តនេះគឺអាយុវណ្ណៈសុខៈពលៈនិងបដិភាណៈសំបីគ្នាឃ្លាតឡើយហងសូមអនុមោទនាទាំងអស់គ្នាសាធុឯក្នុងចិត្តរាប់បាន4 10ឆ្នាំទៀតហើយបើយើងកុំធ្វើមុខសកូនហ្នឹងកុំធ្វើមុខសកូនកុំធ្វើមុខស្អុយគឺថាយើងមុខសកូនមុខស្អុយយើងនោះយើងហៅថាកាន់ទុកក្នុងខ្លួនបើយើងសប្បាយអសើចសប្បាយរីករាយគឺថាយើងក៏មានទុកក្នុងខ្លួនធម្មអ្វីគឺថាដូចតែគ្នាគ្នាអញ្ចឹងគឺសប្បាយក្នុងរងណែណយអញ្ចឹងសប្បាយដល់ចំណាយយើងនេះគឺសប្បាយនឹងធម៌ហើយដូច្នេះយើងតាយើងបានទទួលហើយសូមអនុមោទនាទាំងអស់ហើយសប្បាយរីករាយសូមតាយប់នឹងដែលទៅរៀនធម៌ឬមួយសុខធម៌គឺថាយើងធម៌នេះហើយជាសម្ដោះទុក្ខនៃយើងទាំងអស់គ្នាបានហេតុនឹងធម៌ជាសភាវៈនៃក្រត្រងនៃសត្វលោកធម៌ប្រែថាអញ្ចឹងដូច្នេះយើងទាំងអស់គ្នាត្រូវប្រណិប័តចប់ពីព្រោះយើងចំណាននេះត្រូវបញ្ចប់យើងបើធ្វើបានអើយយើងកំចរស្មើតាណាយើងកំចរឲ្យសោះយើងត្រូវតែប្រណិប័តតាមតែយើងយើងត្រូវប្រណិប័តទុកក្នុងខ្លួនយើងពីព្រោះយើងខំរកមកហើយរកបានហើយយើងមិនប្រព្រឹត្តមិនប្រណិប័តទេបោះចោលនោះគឺថាមិនសម្រេចការទេគឺថាយើងត្រូវតែមានភៈឬមួយការ បាត់ទេតាណាបាត់ទេម៉េច ទៅគី អឺ ហើយនោះក្រុមនោះក្រុមណា cái đấy hả? ណាណា